សិនតាហ្វ្រង់ស្វ័រសាវីយេជាបូជាចាថ្ងៃទី3ខែធ្នូព្រះសង្ឃគ្រូយើងខ្ញុំអូព្រះសង្ឃគ្រូយើងខ្ញុំសូមយាងមកប្រោយើងខ្ញុំជាសន្តិបការីនៃការប្រកាសដំណឹងល្អសាសនាទូតបំពេញបេសកកម្មនៅអាហ្វ្រិកប្រទេសចិនឥណ្ឌាជប៉ុនប្រទេសអេស្ប៉ាញនិងប្រទេសនូវែលសេឡង់ប្រទេសគួលជាដើមហ្វ្រង់ស្វ័រកើតនៅឆ្នាំ1506នៅណាវ៉ាដែលសពថ្ងៃជាផ្នែកមួយនៃប្រទេសបារាំងមួយផ្នែកទៀតនៅប្រទេសអេស្ប៉ាញមាតារបស់លោកមកពីត្រកូលអភិជនជាន់ខ្ពស់បិតាជាទីប្រឹក្សារបស់ស្ដេចយូហានទី3បងប្អូនរបស់លោកជួយបម្រើការជាទាហានប៉ុន្តែលោកចូលរៀនជានិស្សិតនៅទីក្រុងប៉ារីសក្រោយរៀនចប់អនុបណ្ឌិតទស្សនវិជ្ជាហើយលោកក៏ធ្វើជាសាស្ត្រាចារ្យបង្រៀននៅទីនោះនៅប៉ារីសលោកបានឃើញការត្រាស់ហៅរបស់លោកតាមរយៈមិត្តភ័ក្ដិឈ្មោះ Peter Fabel និងម្នាក់ទៀតគឺលោក Ignas នៅភូមិ Loyola ដែលមករៀននៅទីក្រុងប៉ារីសតាំងពីឆ្នាំ1528 François ត្រូវបានមិត្តទាំងពីររបស់លោកបបួលចូលក្រុមមួយដែលមានគោលបំណងលើកតម្កើងប្រជាម្ចាស់ដោយឧទ្ទិសខ្លួនរបស់ពួកគេ François មានចិត្តមានះមិនស្ដាប់សំឡេងការត្រាស់ហៅរបស់ប្រជាម្ចាស់ឡើយហើយរបៀបរស់នៅបែបតឹងតែងនិងគំរូរបស់លោក Ignas ក៏មិនបានធ្វើឲ្យលោកចាប់អារម្មណ៍ប៉ុន្មាននោះដែរប៉ុន្តែ Ignas មានបបិសោតអំពីការកែប្រែចិត្តគំនិតបានយកព្រះបន្ទូលសួរហ្វ្រង់ស្វ័រជាញឹកញាប់ថាបើមនុស្សម្នាក់បានពិភពលោកទាំងមូលមកធ្វើជាសម្បត្តិរបស់ខ្លួនតែបាត់បង់ជីវិតនឹងមានប្រយោជន៍អ្វីបន្តិចម្ដងបន្តិចម្ដង Ignas បានធ្វើឲ្យហ្វ្រង់ស្វ័រប្រែចិត្តគំនិតហើយបើកចិត្តទទួលការត្រាស់ហៅរបស់ព្រះជាម្ចាស់នៅឆ្នាំ1534លោកហ្វ្រង់ស្វ័រលោក Peter Fabel និងកំឡោះ4រូបទៀតបានចូលរួមជាមួយលោក Ignas ថ្វាយពាក្យសេចក្ដីជាលើកដំបូងដោយកាន់ភៀបក្រីក្រព្រហ្មចារីយ៍ស្ដាប់បង្គាប់និងស្ដាប់បង្គាប់សម្ដេចបាបលោកហ្វ្រង់ស្វ័រតែងតាំងជាបូជាចារ្យនៅឆ្នាំ1537ព្រះមហាក្សត្រពូទុយហ្គាល់បានសុំឲ្យសម្ដេចបាបជូនសាសនទូតទៅប្រទេសឥណ្ឌាដែលទើបជាកម្មសិទ្ធិរបស់ពូទុយហ្គាល់លោកហ្វ្រង់ស្វ័រនិងមិត្តក្រុមសហជីវិនព្រះយេស៊ូវឈ្មោះស៊ីម៉ូនអូឌីកេសដែលកំពុងជួយមើលអ្នកជំងឺហើយអប់រំជំនឿឲ្យពួកគេក៏សម្រេចចិត្តទៅប្រទេសឥណ្ឌានៅថ្ងៃខួបទី35របស់លោកពេលទៅដល់ទីនោះលោកឃើញជនជាតិបូឌីកាប្រព្រឹត្តអំពើអាក្រក់បង្ខូចព្រះសហគមន៍លោកចាប់ផ្ដើមធ្វើការភ្លាមដោយសួរសុខទុក្ខអ្នកជាប់ឃុំឃាំងនិងអ្នកជំងឺលោកទេសនាឲ្យទាំងជនជាតិបូឌីកាហើយនិងជនជាតិឥណ្ឌាផងដែរលោកបានផ្លាស់ប្ដូររបៀបរស់នៅដោយពិសាបាយនិងស្នាក់នៅក្នុងខ្ទមបេសកកម្មរបស់លោកបានទទួលភាពជោគជ័យប៉ុន្តែលោកឃើញថាការប្រកាសដំណឹងល្អឲ្យអ្នកធំកែប្រែចិត្តគំនិតនោះមិនងាយទេហើយលោកត្រូវពួកហិណ្ឌូនិងមូស្លីមប្រឆាំងជាខ្លាំងនៅក្នុងឆ្នាំ1545លោកធ្វើដំណើរមកប្រទេសម៉ាឡេស៊ីហើយបន្តធ្វើដំណើរទៅដល់ប្រទេសជប៉ុននៅក្នុងឆ្នាំ1549ពេលនិយាយភាសាជប៉ុនស្ទាត់លោកបានអប់រំជំនឿកាតូលិកនៅទីនោះជនជាតិជប៉ុនដំបូងនេះបានផ្ដល់សក្តិភាពថាសោកចិត្តត្រូវបៀតបៀនជាមរណៈសាស័យជាជាងការបោះបង់ចោលជំនឿហ្វ្រង់ស្វ័រសាវីយេបានធ្លាក់ខ្លួនឈឺហើយទទួលមរណភាពនៅថ្ងៃទី3ខែធ្នូឆ្នាំ1552នៅពេលនោះលោកកំពុងរៀបចំខ្លួនទៅប្រកាសដំណឹងល្អនៅប្រទេសចិនលោកត្រូវបានប្រកាសជាសន្តបុគ្គលរួមជាមួយលោកអ៊ីញ៉ាស់នៅឡូយូឡានៅក្នុងឆ្នាំ1622